សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆានែលមារីស៊ីអិលដោយតទៅសង្ស័យប្តីបាញ់សម្លាប់ប្រពន្ធមានផ្ទៃពោះស្លាប់នៅក្នុងបន្ទប់ឡៅទចស្ត្រីមានផ្ទៃពោះម្នាក់ត្រូវបានគេសង្ស័យថាប្តីបាញ់ចំនួន 2គ្រាប់បណ្ដាលឲ្យស្លាប់បាត់បង់ជីវិតនៅក្នុងក្លុកឈាមនៅក្នុងបន្ទប់ឡៅទចក្នុងផ្ទះល្វែងមួយកន្លែងបន្ទាប់ពីការហេតុប្តីកំណាច់នោះបានរត់គេចខ្លួនបាត់ស្រមោលហេតុការណ៍នេះបានបង្កឲ
ស្រុកបីក្នុងភូមិកណ្ដាលសង្កាត់ដលូខណ្ឌបឹងកោរាជធានីភ្នំពេញតាមប្រភពពីកន្លែងកើតហេតុស្ត្រីរងគ្រោះឈ្មោះម៉ៃសកុនធាហៅអេណាអាយុ 34ឆ្នាំមុខរបរសាឡនមានប្តីពីរនាក់ហើយប្តីមុនមានកូន 4នាក់និងបានលែងលះគ្នាមួយឆ្នាំមកហើយបន្ទាប់មកយកប្តីក្រោយដែលជាជនសង្ស័យនិងលឺថាកំពុងមានផ្ទៃពោះបួនខែផងប៉ុន្តែពុំតាន់ដឹងថាប្តីក្រោយនោះមានសមាសភាពជាអ្វីឡើយទើបបានជាមានកំភ្លើងប្រើប្រាស់ហើយបាញ់សម្
នៅរស់នៅជាង3ខែប៉ុណ្ណោះហើយនៅមុនពេលមានការភ្ញាក់ផ្អើលនេះពុំមាននរណាបានដឹងថាប្តីប្រពន្ធនេះមានទំនាស់គ្នារឿងអ្វីហើយបាញ់សម្លាប់ក្នុងពេលណានោះឡើយប៉ុន្តែអ្នករស់នៅក្នុងបរិយាណនោះបានឃើញវាផ្ទះកើតហេតុចំហហើយដោយខ្លាចមានចោរចូលលួចទ្រព្យសម្បត្តិទើបរាយការណ៍ប្រាប់សន្តិសុខយាមបរិយឲ្យទៅមើលស្រាប់តែប្រទះឃើញស្ត្រីរងគ្រោះដេកស្លាប់ក្នុងថ្លុកឈាមដោយមានស្នាមត្រូវគ្របកំភ្លើងពីរគ្រាប